សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅថ្ងៃអង្គារទី 28 ខែកុម្ភៈឆ្នាំ 2017 នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ អាញាធិបតីខ្មែរគំរាមកំហែងបណ្ដាញផ្សាយព័ត៌មានដោយប្រើប្រាស់ការរិះគន់របស់លោកត្រាំលើបណ្ដាញផ្សាយព័ត៌មានថាជាការត្រឹមត្រូវ លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនឹងបញ្ជាក់ពីអត្ថិភាពថាវិការនៅក្នុងការថ្លែងរបស់លោកជាលើកដំបូងទៅកាន់សភា ពួកភ្ញៀវរបស់ពួកសមាជិកសភាសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យចង់បញ្ជូនសារនៅពេលលោកត្រាំ ខ្លាញ់សន្តិការទៅកាន់ការប្រជុំរួមនៃសភាអាមេរិកប្រទេសម៉ាឡេស៊ីនឹងចាប់ប្រកាន់ស្ត្រី២នាក់ដែលពាក់ព័ន្ធនឹងការសម្លាប់លោកគីមជុងណាំពីបទឧក្រិដ្ឋសម្លាប់មនុស្សនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអង្គការដំឡាភៀបអន្តរជាតិថាប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលពុករលួយជាងគេប៉ុន្តែលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃតបនឹងការលើកឡើងនេះថា ប៉ូលីសពុករលួយដោយសារពួកអស់លោកខ្មែរថាមែនប្រហែលជាឯតាប់បាលោកនោះដែលចោលប៉ាក់ពុកនេះហើយ នឹងសេចក្តីរាយការណ៍អំពីព្រឹទ្ធសភាអនុម័តពិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតមុនបាទអរគុណរដ្ឋាភិបាលនៃប្រទេសកម្ពុជាបានគម្រាមកំហែងបណ្ដាញផ្សាយព័ត៌មាន មួយចំនួនដែលមានរួមបញ្ចូលទាំងវត្ថុសម្លេងសហរដ្ឋអាមេរិក VOA ផងដែរហើយរដ្ឋាភិបាលនេះបានប្រើប្រាស់ការរិះគន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដល់កាសែតដើម្បីបញ្ជាក់ថាសកម្មភាពនេះជាការតាមត្រូវនៅក្នុង Facebook របស់គាត់កាលពីថ្ងៃសៅរ៍អ្នកនាំពាក្យម្នាក់របស់គណៈរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាឈ្មោះផៃស៊ីផាន់បានគម្រាមកំហែងថា នឹងធ្វើសកម្មភាពប្រឆាំងនឹងបណ្ដាញផ្សាយព័ត៌មានទាំងឡាយណាដែលគាត់បាននិយាយថាគម្រាមកំហែងដល់សន្តិភាពនិងស្ថិរភាពរបស់ប្រទេសវាហាក់ដូចជាលើកដំបូងហើយដែលរដ្ឋាភិបាលបតីមួយបានប្រើប្រាស់ការប្រព្រឹត្តរបស់លោកត្រាំលើបណ្ដាញផ្សាយព័ត៌មានថាជាការធ្វើត្រឹមត្រូវសម្រាប់សកម្មភាពត្រួតពិនិត្យរបស់ខ្លួនផ្ទាល់ដែលជាអ្វីដែលក្រុមអ្នកសង្កេតការណ៍អំពីសារព័ត៌មានបានព្រមមានថាអាចកើតមានបាន នៅក្នុងរយៈពេលមួយថ្ងៃមុនការថ្លែងទៅកាន់សភារបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមន្ត្រីសេតវិមានបានសន្យាថាការថ្លែងរបស់លោកនឹងផ្តោតខ្លាំងលើការដោះស្រាយបញ្ហាពិតប្រាកដសម្រាប់ពលរដ្ឋ មន្ត្រីជាន់ខ្ពស់សេតវិមានមួយរូបបានប្រាប់អ្នកសារព័ត៌មាននៅឯសេតវិមានប្រធានាធិបតីកាលពីល្ងាចថ្ងៃច័ន្ទម្សិលមិញថា លោកប្រធានាធិបតីនឹងប្រាប់ប្រជាពលរដ្ឋឲ្យបានដឹងថារដ្ឋាភិបាលកំពុងគិតគូរជួយពួកគេហើយការថ្លែងរបស់លោកត្រាំទៅកាន់សភាទាំងពីរថ្នាក់ដែលនឹងធ្វើឡើងនៅម៉ោង 9 យប់ម៉ោងនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននាថ្ងៃអង្គារនេះមានចំណងជើងថាការធ្វើឲ្យទឹកចិត្តពលរដ្ឋអាមេរិកាំងមានភាពរស់រវើកឡើងវិញហើយនឹងផ្ដោតជាចម្បងលើឱកាសសេដ្ឋកិច្ចនិងការការពារពលរដ្ឋអាមេរិកាំងនេះបើតាមការបញ្ជាក់របស់មន្ត្រីជ
របស់លោកត្រាំក៏ដោយក៏មន្ត្រីសេតវិមានថាពួកគេមិនរំពឹងថាលោកត្រាំនឹងថ្លែងអំពីប្រទេសណាមួយជាក់លាក់នោះទេប៉ុន្តែលោកត្រាំនឹងថ្លែងពីមូលហេតុដែលសហរដ្ឋអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងដៃគូពាណិជ្ជកម្មឆ្លងមហាសមុទ្រប៉ាស៊ីហ្វិក TPP នេះបើតាមការបញ្ជាក់របស់មន្ត្រីសេតវិមានជារួមការថ្លែងនេះគឺជាទស្សនវិស័យសុតិធិនិយមមួយសម្រាប់សហរដ្ឋអាមេរិកនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យរដ្ឋាភិបាលលោក Sean Spicer កាលពីលើកមុនក្នុងអំឡុងពេលធ្វើសន្និសីទសារព័ត៌មានសង្ខេបប្រចាំថ្ងៃរបស់សេតវិមានប្រធានាធិបតី
អស់លោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅពេលដែលលោកប្រធាននាយកប្រទេសសហរដ្ឋអាមេរិក Donald Trump ថ្លែងសន្ទរកថាទី1របស់លោកទៅកាន់សម្ដីប្រជុំរួមនៃសភាសហរដ្ឋអាមេរិកនៅថ្ងៃអង្គារនេះនឹងមានមនុស្សមួយចំនួននៅក្នុងចំណោមក្រុមជនស្ដាប់លោកនិយាយដែលអាចមានផលប៉ះពាល់ផ្ទុយដោយសារគោលនយោបាយដែលលោកប្រកាន់យកសមាជិកសភាមួយចំនួនខាងគណៈបកប្រជាធិបតេយ្យបានអញ្ជើញពួកជនអន្តរប្រវេសន៍និងពួកជនបរទេសជាភ្ញៀវនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីបញ្ជូនសារមួយទៅឲ្យលោកត្រឹមពួកជនត្រូវអញ្ជើញមានរួមបញ្ចូលវេជ្ជបណ្ឌិតសញ្ជាតិអាមេរិកដើមកំណើតអ៊ីរ៉ាក់ម្នាក់ដែលបានរកឃើញកម្រិតខ្ពស់នៃសំណល់នៅក្នុងឈាមរបស់កុមារច្រើនអ្នករស់នៅក្នុងទីក្រុង Flint រដ្ឋ Michigan វេជ្ជបណ្ឌិតម្នាក់កើតនៅក្នុងប្រទេសប៉ាគីស្ថានដែលព្យាបាលពួកអ្នកជំងឺគ្រាមមានអាសន្ននៅក្នុងរដ្ឋ Rhode Island និងកូនស្រីកើតនៅក្នុងប្រទេសអាមេរិកម្នាក់នៃពួកជនភៀសខ្លួនប៉ាឡេស្ទីនដែលបានជួយពួកមនុស្សដូចជាគ្រួសារនាងក្នុងការខិតខំប្រឹងប្រែងរបស់ពួកគេដើម្បីមកកាន់សហរដ្ឋអាមេរិកពួកសមាជិកសភាសហរដ្ឋអាមេរិកទទួលបានសម្រាប់ភ្ញៀវម្នាក់ឲ្យចូលរួមក្នុងការថ្លែងសន្ទរកថារបស់ប្រធានាធិបតីក្នុងសម្ដីប្រជុំរួមរបស់សភាសហរដ្ឋអាមេរិកហើយភ្ញៀវត្រូវអញ្ជើញជាញឹកញយជាសមាជិកគ្រួសារមិត្តភ័ក្តិឬជាពលរដ្ឋម្នាក់របស់មណ្ឌលរបស់ពួកគេអគ្គមេធាវីម៉ាឡេស៊ីបាននិយាយថាស្ត្រី2នាក់ដែលបានចាប់ខ្លួនពាក់ព័ន្ធនឹងការសម្លាប់លោកគីមជុងណាំដែលជាបងប្រុសឪពុកតែមួយម្ដាយទីទៃរបស់លោកគីមជុងអ៊ុនមេដឹកនាំកូរ៉េខាងជើងនឹងត្រូវចាប់ប្រកាន់នៅថ្ងៃពុធស្អែកពីបទឧក្រិដ្ឋសម្លាប់មនុស្សជនសង្ស័យទាំង2នាក់ដែលម្នាក់ជាស្ត្រីជនជាតិឥណ្ឌូនេស៊ីឈ្មោះស៊ីទីអៃសានិងម្នាក់ទៀតជាស្ត្រីជនជាតិវៀតណាមឈ្មោះឌွန់ធីហួងបាននិយាយថាពួកគេស្មានថាពួកគេធ្វើនោះគឺចូលរួមនៅក្នុងកម្មវិធីបន្លាចមនុស្សរបស់ទូរទស្សន៍ទៅវិញទេពួកគេទាំងពីរនឹងប្រឈមនឹងទោសប្រហារជីវិតលោកគីមជុងណាំបានស្លាប់កាលពីថ្ងៃទី13ខែមករាភ្លាមភ្លាមបន្ទាប់ពីស្ត្រី2រូបបានបាត់ជាតិពុលម្យ៉ាងដែលអាជ្ញាធរម៉ាឡេស៊ីនិយាយថាជាជាតិពុល VX ទៅលើមុខរបស់លោកនៅឯប្រលានយន្តហោះក្នុងទីក្រុងកូឡាឡាំពួរការវាយប្រហារនេះត្រូវបានថតជាប់នៅក្នុងកាមេរ៉ាសវត្ថិភាពនៅឯប្រលានយន្តហោះដែលបានបង្ហាញថាលោកគីមបាននិយាយជាមួយប៉ូលីសមុនពេលដែលលោកត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យជនសង្ស័យទី3ដែលជាជនជាតិកូរ៉េខាងជើងកំពុងត្រូវប៉ូលីសឃុំខ្លួនអាជ្ញាធរបានកំណត់អត្តសញ្ញាណជនសង្ស័យជនជាតិកូរ៉េខាងជើង7នាក់ផ្សេងទៀតដែលប៉ូលីសកំពុងតែស្វែងរកដើម្បីធ្វើការសាកសួរជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីអង្គការដំឡាភិបអន្តរជាតិថាប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយជាងគេគណៈបកសង្គ្រោះជាតិកំណត់យកលោកកឹមសុខាជាបេក្ខភាពប្រធានបកជំនួសលោកសំរងស៊ីគោលនយោបាយការបរទេសរបស់លោកត្រាំអាចនឹងកែប្រែទំនាក់ទំនងការបរទេសពីអតីតកាលនិងសេចក្តីរាយការណ៍អំពីព្រឹទ្ធសភាអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរងចម្រាស់ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលនិងសហជីពយល់ឃើញខុសគ្នាក្រោយច្បាប់សហជីពដ៏ជំរងចម្រាស់នៅកម្ពុជាចូលជាធរមាននិងសេចក្តីរាយការណ៍អំពីឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិព្រមមានថាភាពជ្រុលនិយមនិងការស្អប់ខ្ពើមអាចបង្កឲ្យមានហយនភាពមួយទៀតលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អង្គការដំឡាភិបអន្តរជាតិបានឲ្យដឹងថាប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយជាងគេទោះជាយ៉ាងណារបាយការណ៍ស្ដីពីការវាស់វែងអំពីអំពើពុករលួយជាសកលឆ្នាំ2016បានឲ្យដឹងថាអំពើសោកប៉ាន់បានធ្លាក់ចុះគួរឲ្យកត់សម្គាល់ទាក់ទិននឹងការប្រើប្រាស់សេវាសាធារណៈលោកហរិសម័យនៃ VOA រីការរឿងនេះពីរាជធានីភ្នំពេញដូចតទៅប្រជាពលរដ្ឋខ្មែរបានចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលថាពុករលួយជាងគេនៅគ្រាដែលប្រជាពលរដ្ឋខ្មែរបានព្យាយាមកាត់បន្ថយការសូកប៉ាន់និងចូលរួមប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនេះបើយោងតាមរបាយការណ៍ស្ដីពីការវាស់វែងអំពីអំពើពុករលួយជាសកលឆ្នាំ2016ដែលបានចេញផ្សាយជាសាធារណៈដោយអង្គការដំឡាភិបអន្តរជាតិនៅថ្ងៃអង្គារនេះរបាយការណ៍ដែលត្រូវបានធ្វើឡើងដោយការសម្ភាសន៍ប្រជាពលរដ្ឋខ្មែរចំនួន1003នាក់
នោះបានដឹងថាស្ថាប័នតុលាការត្រូវបានគេយល់ឃើញថាមានកម្រិតនៃអំពើពុករលួយចំនួន72%នៅឆ្នាំ2011ហើយថយចុះបន្តិចបន្តួចមកត្រឹម60%នៅឆ្នាំ2013និង50%នៅឆ្នាំ2013ស្ថាប័នប៉ូលីសត្រូវបានគេយល់ឃើញថាមានកម្រិតនៃអំពើពុករលួយចំនួន61%នៅឆ្នាំ2011នឹងបានថយចុះច្រើនមកត្រឹម30%នៅឆ្នាំ2013កម្រិតនៃអំពើពុករលួយ នេះកើនដល់51%វិញនៅឆ្នាំ2016ចំណែកឯមន្ត្រីរដ្ឋាភិបាលត្រូវបានគេយល់ឃើញថាមានកម្រិតពុករលួយចំនួន61%នៅឆ្នាំ2011និងថយចុះជាង អង្គការដំណាភិបកម្ពុជាថ្លែងក្នុងពិធីបង្ហាញរបាយការណ៍ស្តីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ2016ដែលត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃអង្គារនេះថាការសោកប៉ាន់មន្ត្រីរដ្ឋាភិបាលបានថយចុះពី86%នៅឆ្នាំ2016មកនៅត្រឹម41%នៅឆ្នាំ2016លោកថានេះជាការថយចុះដ៏កំហុកមួយទោះបីជាយ៉ាងណាក៏ដោយលោកនិយាយថាសកម្មភាពប្រព្រឹត្តអំពើពុករលួយធំៗដែលកើតចេញពីការរំលោភអំណាចនិងបកពួកនិយមនៅតែជាបញ្ហាចម្បងមួយរបស់កម្ពុជា លោកប្រាំវីអេថាស្ថានភាពនយោបាយដែលពេលខ្លះតានតឹងហើយពេលខ្លះមានភាពធូរស្រាលនោះផ្ដល់ផលប៉ះពាល់មួយចំនួនដល់ដំណើរការទប់ស្កាត់អំពើពុករលួយជាទ្រង់ទ្រាយធំៗថាវាពិតជាមានផលប៉ះពាល់ណាវាអាចជាការរារាំងទៅដល់ការយកចិត្តទុកដាក់ផ្ដោតទៅលើការប្រឆាំងអំពើពុករលួយធំៗដែរហើយបើសិនជាអ្នកនយោបាយបើសិនជាអិសរជនធំៗគាត់ឡៃថាប្រទីនបន្ទុំគ្នាពីរឿងនយោបាយអញ្ចឹង រឿងការប្រឆាំងអំពើពុករលួយធំៗនេះវាមិនត្រូវបានគេយកចិត្តទុកដាក់ហើយក៏វាអាចណានៅឆ្ងាយពីរបៀបរះអញ្ចឹងវាមានផលប៉ះពាល់បាទយោងតាមរបាយការណ៍របស់អង្គការដំណាភិបអន្តរជាតិបានបង្ហាញថានៅឆ្នាំ2013មានប្រជាពលរដ្ឋរហូតទៅដល់62%បានឆ្លើយថាខ្លួនបានសោកប៉ាន់ដើម្បីធ្វើអត្តសញ្ញាណប័ណ្ណនិងបញ្ជីអត្រានុកូលដ្ឋានខណៈដែលចំនួននេះ បានធ្លាក់មកត្រឹម30%ប៉ុណ្ណោះនៅឆ្នាំ2013ជាមួយគ្នានេះប្រជាពលរដ្ឋ31%បានឆ្លើយថាខ្លួនបានបង់សំណងទៅកាន់មន្ទីរពេទ្យនៅឆ្នាំ2013ខណៈដែលចំនួននេះបានធ្លាក់មកត្រឹមតែ 9%ដែលបានឆ្លើយថាខ្លួនបានសោកពលិសហើយចំនួននេះបានធ្លាក់មកត្រឹម11%ប៉ុណ្ណោះនៅឆ្នាំ2013របាយការណ៍បានបន្តថានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកការសោកប៉ាន់ដើម្បីទទួលបានសេវាសាធារណៈយ៉ាងតិចមួយក្នុងសេវាសាធារណៈចំនួន6នៅក្នុងរយៈពេល12ខែចុងក្រោយនេះបានធ្លាក់ចុះផងដែរការសោកប៉ាន់នៅប្រទេសវៀតណាមបានថយចុះពី91%មកនៅត្រឹម63%ប្រទេសថៃបានធ្លាក់ពី86%មក41%ប្រទេសមីយ៉ាន់ម៉ាបានធ្លាក់ពី86%មកត្រឹម41%ទ
trong Hong Kong ban thoi pi 67% mok 2% khana dal kamrat nei ka sok pan neu prateh Japan ban thoi choh pi 78% mok trum 0% yang na ko doy prateh Chen keu chea prateh dal min ka sok pan khpu bomphot neu knong tombon Asia luk Khieu Suphak neak nom pie krosuang maha phtei ban chat tuk tha robai ka ni mun ban chloh banchang pi kech khat khom robos montrey police knong ka bomra prachea porot nang sangkum chet nuh lai អង្គការតម្លាភាពកម្ពុជាបានលើកជាអនុសាសន៍ក្នុងការបោសសម្អាតអំពើពុករលួយធំៗដែលរួមមានការធានាឲ្យបាននៅឯករាជ្យភាពរបស់ស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយហើយរាជរដ្ឋាភិបាលត្រូវបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយខណៈដែលទំនុកចិត្តរបស់សាធារណជនទៅលើការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយរបស់រាជរដ្ឋាភិបាលមានកម្រិតទាបនៅឡើយ រាជរដ្ឋាភិបាលក៏ត្រូវលុបបំបាត់នៅការអនុវត្តបែបបពុនិយមនិងទំនាស់ផលប្រយោជន៍ក្នុងស្ថាប័នសាធារណៈអង្គការតម្លាភាពក៏ចង់ឃើញការណមត់ច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានច្បាប់ស្តីពីការការពារបុគ្គលរាយការណ៍និងការធ្វើវិសោធនកម្មវិត្រាមួយចំនួននៃច្បាប់ប្រឆាំងអំពើពុករលួយបច្ចុប្បន្ន
VOA មិនទាន់អាចសុំសេចក្តីអធិប្បាយពីលោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុទ្ធភ័ពបានទេនៅល្ងាចថ្ងៃអង្គារនេះរបាយការណ៍របស់អង្គការដំណាក់ពីអន្តរជាតិដែលមានស្នាក់ការនៅទីក្រុងបាក់ឡាំងប្រទេសអាល្លឺម៉ង់បានបន្តឲ្យដឹងថាពាក់ព័ន្ធនឹងការចូលរួមរបស់សាធារណជនខ្មែរក្នុងការប្រឆាំងអំពើពុករលួយមាន 73% នៃអ្នកផ្ដល់បទសម្ភាសជឿជាក់ថាប្រជាពលរដ្ឋទូទៅអាចចូលរួមបង្កើនប្រសិទ្ធភាពក្នុងការប្រឆាំងអំពើពុករលួយហើយ 63% ឆ្លើយថាពួកគេមានឆន្ទៈក្នុងការរាយការណ៍អំពីអំពើពុករលួយជាងនេះទៅទៀត 66% នៃអ្នកផ្ដល់ចម្លើយយល់ស្របថាការរាយការណ៍អំពីអំពើពុករលួយគឺជាទង្វើត្រឹមត្រូវយ៉ាងណាក៏ដោយមានតែ 5% នៃអ្នកផ្ដល់ចម្លើយដែលធ្លាប់បានប្រព្រឹត្តអំពើសូកប៉ាន់បានរាយការណ៍អំពីអំពើពុករលួយនេះក្នុងពេលកន្លងមកអ្នកផ្ដល់ចម្លើយចំនួន 45% បានឆ្លើយថាមូលហេតុដែលប្រជាពលរដ្ឋមិនរាយការណ៍អំពីអំពើពុករលួយដោយសារតែខ្លាចប្រឈមនឹងការសងសឹកហើយ 17% ឆ្លើយថាទោះជារាយការណ៍ក៏រដ្ឋាភិបាលគ្មានវិធានការអ្វីដែរកាលពីខែមករារបាយការណ៍ស្ដីពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយនៅឆ្នាំ2016ដែលបានចេញផ្សាយដោយអង្គការដំឡើងភាពអន្តរជាតិវិតម្លៃថាកម្ពុជាទទួលបាន21ពិន្ទុលើ100ពិន្ទុនិងទទួលបានចំណាត់ថ្នាក់ទី156ក្នុងចំណោមប្រទេសចំនួន176ដែលត្រូវគេបានសិក្សាការដាក់ពិន្ទុនឹងចំណាត់ថ្នាក់នេះធ្វើឡើងដោយការសិក្សាផ្អែកលើកម្រិតនៃអំពើពុករលួយក្នុងវិស័យសាធារណៈដែលបង្ហាញថាកម្ពុជានៅតែជាប្រទេសដែលមានអំពើពុករលួយខ្ពស់ដដែលប្រទេសដ៏ក្រីក្រនេះទទួលបាន21ពិន្ទុក្នុងរយៈពេល3ឆ្នាំចុងក្រោយបន្ទាប់ពីប្រទេសនេះធ្លាប់ទទួលបាន22ពិន្ទុកាលពីឆ្នាំ2012និងធ្លាក់មកត្រឹម20ពិន្ទុក្នុងឆ្នាំ2013ប្រទេសដែលទទួលបានពិន្ទុខ្ពស់គឺជាប្រទេសដែលមានកម្រិតនៃអំពើពុករលួយទាបហើយផ្ទុយមកវិញប្រទេសដែលទទួលបានពិន្ទុទាបដូចជាប្រទេសកម្ពុជាជាដើមគឺជាប្រទេសដែលមានកម្រិតនៃអំពើពុករលួយខ្ពស់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សង្គ្រោះជាតិនឹងប្រកាសជ្រើសរើសប្រធានម្នាក់និងអនុប្រធានចំនួន3នាក់ដើម្បីដឹកនាំគណៈបកសម្រាប់ការបោះឆ្នោតនាពេលខាងមុខលោកកឹមសុខានឹងត្រូវជ្រើសរើសជាប្រធានជំនួសលោកសំរងស៊ីចំណែកមន្ត្រីជាន់ខ្ពស់3រូបផ្សេងទៀតដែលមិនត្រូវបានបញ្ចេញឈ្មោះនឹងត្រូវជ្រើសរើសឲ្យធ្វើជាអនុប្រធានជំនួសតំណែងរបស់លោកកឹមសុខាកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅគណៈបកប្រឆាំងបានកំណត់យកលោកកឹមសុខាដែលជាអនុប្រធានគណៈបកក្នុងពេលបច្ចុប្បន្នជាបេក្ខភាពប្រធាននិងមន្ត្រីជាន់ខ្ពស់ចំនួន3រូបផ្សេងទៀតជាបេក្ខភាពអនុប្រធានដើម្បីដឹកនាំគណៈបកនេះបើតាមការឲ្យដឹងពីលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដល់កំពុងនិរទេសខ្លួននៅប្រទេសបារាំងបានលាលែងចេញពីតំណែងកាលពីថ្ងៃទី11ខែកុម្ភៈនេះលោកអះអាងថាការសម្រេចលាលែងពីតំណែងរបស់លោកគឺដើម្បីការពារកុំឲ្យមានការរំលាយគណៈបកប្រឆាំងការលាលែងរបស់អតីតមេបកប្រឆាំងដែលរំពាត់ដោយបណ្ដឹងដែលបានប្តឹងដោយមេដឹកនាំធំធំរបស់គណៈបកកាន់អំណាចនេះកាលឡើងតែជាង10ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រុមការងាររបស់លោកកែប្រែមាត្រាមួយចំនួននៃច្បាប់ស្ដីពីគណៈបកនយោបាយដោយកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយត្រូវតែជន់គ្មានទោសពៃលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិប្រាប់ VOA ក្រោយបញ្ចប់កិច្ចប្រជុំអចិន្ត្រៃយ៍ផ្ទៃក្នុងគណៈបកនាលងាយថ្ងៃច័ន្ទនេះថាគណៈបកសម្រាប់ដាក់លោកកឹមសុខាជាបេក្ខភាពប្រធាននិងមន្ត្រីជាន់ខ្ពស់3រូបផ្សេងទៀតឲ្យធ្វើជាបេក្ខភាពអនុប្រធានទោះជាយ៉ាងណាលោកមិនបានបញ្ចេញឈ្មោះរបស់អនុប្រធានទាំង3រូបនោះទេដោយលោកគ្រាន់តែបញ្ជាក់ថាបេក្ខភាពអនុប្រធានដែលនឹងត្រូវជ្រើសរើសជាអនុប្រធានគណៈបកទាំង3រូបនោះមានមួយរូបជាស្ត្រីលោកសុនឆៃមិនបានបញ្ជាក់ពីមូលហេតុនៃការជ្រើសរើសបេក្ខភាពអនុប្រធានចំនួន3រូបនោះទេលោកថាការសម្រេចជ្រើសរើសប្រធាននិងអនុប្រធានគណៈបកមុនកាលកំណត់ដោយសារគណៈបកត្រូវការមេដឹកនាំដើម្បីបំពេញលក្ខខណ្ឌផ្សេងផ្សេងក្នុងពេលបោះឆ្នោតខាងមុខនិងដើម្បីឲ្យគណៈបកមានភាពស្របច្បាប់មុននឹងច្បាប់ស្ដីពីគណៈបកនយោបាយថ្មីចូលជាធរមានលោកបន្ថែមថាមេដឹកនាំថ្មីដែលនឹងត្រូវជ្រើសរើសក្នុងសមាជិកគណៈបកនៅថ្ងៃទី2ខែមីនាខាងមុខនេះនឹងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីដឹកនាំគណៈបកបានល្អដូចធម្មតាយុទ្ធសាស្ត្រគណៈបកមួយដែលតែងតែមានទម្រង់ទទួលខុសត្រូវលើការងាររបស់គណៈបកទៅដូចជាការបម្រើផលប្រយោជន៍របស់ប្រជាពលរដ្ឋដូច្នេះខ្ញុំថានឹងមិនមានអីប្រែប្រួលទេហើយការរៀបចំនេះគឺក៏អាចជំនាញអំពីការឯកភាពផ្ទៃក្នុងរបស់គណៈបកនឹងបានល្អក្រោយពីលោកសំរងស៊ីបានលាលែងមន្ត្រីជាន់ខ្ពស់ផ្សេងទៀតរបស់គណៈបកប្រឆាំងរួមមានលោកអ៊ុំសំអានតំណាងរាជគណៈបកសង្គ្រោះជាតិលោកមីសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងព្រមទាំងលោកហុងសុកហួរនិងលោកស្រីថាក់ឡានីជាសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីក៏បានលាលែងជាបន្តបន្ទាប់ពួកគេសព្វតែកំពុងរងការចោទប្រកាន់ឃុំខ្លួនខ្លះទៀតត្រូវបានកាត់ទោស
និងខ្លះទៀតកំពុងនៅរទេសខ្លួននៅក្រៅប្រទេសលោកមាសនេះអ្នកវិភាគពីការអភិវឌ្ឍសង្គមយល់ថាការរៀបចំជ្រើសរើសមេដឹកនាំថ្មីរបស់គណៈបកប្រឆាំងគឺជាការត្រៀមខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិក្នុងពេលខាងមុខបើយើងមើលទៅវាជាការវិវត្តមួយទៀតដើម្បីឆ្លើយតបទៅស្ថានភាពថ្មីហើយខ្ញុំគិតថានេះក៏ជាវិធីសាស្ត្រមួយដែលគណៈបកប្រជាជាតិត្រូវតែរៀបចំខ្លួនព្រោះអីសង្គមជាតិនៅតែមានការគិតថានៅក្នុងពីពេលនេះទៅដល់ថ្ងៃបោះឆ្នោតវានឹងអាចមានផ្ទុះធំធំទៀតដែលនឹងបោកបក់មកលើសង្គមជាតិបានអញ្ចឹងការដែលរៀបចំនេះក៏ជាផ្នែកមួយនៃការខំប្រឹងប្រែងរបស់សង្គមជាតិដើម្បីរក្សានៅវាមសិនរបស់គណៈបកឲ្យវានៅតែមានដំណើរការប្រកបដោយទោះបីជាមានភ្ជុះព្រៀងក៏យ៉ាងមិនច្រើនបាទលោកមាសនីបន្ថែមថាការរៀបចំមេដឹកនាំថ្មីរបស់គណៈបកសង្គ្រោះជាតិនឹងអាចមានភាពប្រសើរឡើងដើម្បីដោះស្រាយបញ្ហានយោបាយដែលកំពុងកើតមានឬយ៉ាងណានោះគឺអាស្រ័យលើការអនុវត្តនិងការដឹកនាំរបស់មេដឹកនាំថ្មីថ្មីទាំងនោះគណៈបកសង្គ្រោះជាតិបានប្រកាសថានឹងបើកសមាជមួយនៅព្រឹកថ្ងៃទី2ខែមីនាខាងមុខនេះដើម្បីជ្រើសរើសប្រធាននិងអនុប្រធានថ្មីរបស់គណៈបករាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA មាត់ច្បាប់ស្ដីពីគណៈបកនយោបាយនឹងបញ្ជូនទៅកាន់ព្រឹទ្ធសភាភ្លាមៗកាលពីសប្តាហ៍មុនសមាជិកព្រឹទ្ធសភារបស់គណៈបកកាន់អំណាចបានយល់ព្រមទាំងស្រុងលើខ្លឹមសារនៃច្បាប់នេះនៅព្រឹកថ្ងៃអង្គារនេះស្របពេលដែលក្រុមសមាជិកគណៈបកប្រឆាំងធ្វើពហិការមិនចូលរួមក្នុងការប្រជុំអនុម័តកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅសមាជិកព្រឹទ្ធសភាមកពីគណៈបកកាន់អំណាចនៅព្រឹកថ្ងៃអង្គារនេះបានអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយក្នុងសម្លេង44លើ44ដោយគ្មានការចូលរួមពីសមាជិកព្រឹទ្ធសភាគណៈបកប្រឆាំងវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះមានគោលបំណងរំលាយគណៈបកនយោបាយណាដែលមានមេដឹកនាំប្រព្រឹត្តកំហុសធ្ងន់ធ្ងរកាលពីថ្ងៃច័ន្ទសប្តាហ៍មុនរដ្ឋសភាបានអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយជំរងចម្រាស់នេះយ៉ាងប្រញាប់ប្រញាល់បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រុមការងាររបស់លោកស្នើទៅរដ្ឋសភាដើម្បីធ្វើវិសោធនកម្មច្បាប់នេះដោយកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយត្រូវតែជន់គ្មានទោសពៃក្រោយការអនុម័តរដ្ឋសភាបានបញ្ជូនសេចក្តីព្រៀងសេចក្តីស្នើវិសោធនកម្មនោះទៅព្រឹទ្ធសភាភ្លាមៗហើយព្រឹទ្ធសភាក៏បានសម្រេចនៅព្រឹកនេះដោយប្រកាសថានឹងបញ្ជូនបន្តទៅក្រុមប្រឹក្សាធម្មនុញ្ញយូរបំផុតត្រឹមថ្ងៃស្អែកព្រឹទ្ធសភាសប្តាហ៍ថ្ងៃមានសមាជិកសរុប61រូបក្នុងនោះគណៈបកប្រជាជនកម្ពុជាមានចំនួន46រូបគណៈបកសំរងស៊ី11រូបរីឯសមាជិកព្រឹទ្ធសភា2រូបជ្រើសតាំងដោយរដ្ឋសភានិង2រូបទៀតតែងតាំងដោយព្រះមហាក្សត្រកាលពីថ្ងៃច័ន្ទម្សិលមិញនេះក្រុមសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីបានចេញសេចក្តីថ្លែងការណ៍មួយដោយបង្ហាញពីការមិនគាំទ្រលើសំណើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះពួកគេបានបញ្ជាក់ពីមូលហេតុដែលមិនគាំទ្រក្នុងសេចក្តីថ្លែងការណ៍នោះដោយសម្រងសម្ដីដើមថាក្រុមសារក្នុងសេចក្តីស្នើច្បាប់មានលក្ខណៈផ្ទុយពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកសំណើធ្វើវិសោធនកម្មនេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាពលរដ្ឋខ្មែរសេចក្តីស្នើច្បាប់នេះនៅបង្កឲ្យមានការបែកបាក់ឯកភាពជាតិវិសោធនកម្មនេះគឺធ្វើឡើងដោយប្រញាប់ប្រញាល់ហើយឲ្យយកមកបម្រើដើម្បីគៀបសង្កត់គណៈបកគូប្រជែងថ្លែងក្រោយបញ្ចប់ការអនុម័តនៅព្រឹកថ្ងៃអង្គារនេះលោកម៉មប៊ុននាងអ្នកនាំពាក្យប្រសិទ្ធភាពប្រាប់អ្នកសារព័ត៌មានថាវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះធ្វើឡើងដើម្បីអនុវត្តលើបុគ្គលឬគណៈបកដែលប្រព្រឹត្តខុសច្បាប់លោកបន្ថែមថាការអនុម័តច្បាប់ថ្មីនេះក្នុងគោលដៅការពារសិទ្ធិប្រជាពលរដ្ឋនិងផលប្រយោជន៍ជាតិយើងបង្កើតច្បាប់ដើម្បីផលប្រយោជន៍ជាតិដើម្បីស្ថិរភាពជាតិដើម្បីការអភិវឌ្ឍជាតិមិនមែនបង្កើតច្បាប់មកដើម្បីឲ្យមានការប្រេះសាំឬការបែកបាក់ឬក៏មានសង្គ្រាមដោយគាត់ចេះតែគិតថាអូនឹងគៀបសង្កត់គ្មានប្រជាធិបតេយ្យហើយនឹងធ្វើឲ្យបាត់អនាគតយុវជនខ្ញុំមើលឃើញថាអត់មានចំណុចណាមួយដែលធ្វើឲ្យបាត់អនាគតយុវជនហើយក៏គ្មានចំណុចណាមួយដែលធ្វើឲ្យបាត់លទ្ធិប្រជាធិបតេយ្យបាត់គឺគាត់មិនមកចូលរួមពិភាក្សាអានឹងបាត់ហើយវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលប្រសិទ្ធិបានអនុម័តនៅថ្ងៃនេះជាការបើកផ្លូវឲ្យក្រសួងមហាផ្ទៃនិងតុលាការកំពូលអាចផ្អាកឬរំលាយគណៈបកនយោបាយណាមួយចោលប្រសិនបើក្រសួងឬតុលាការរកឃើញថាគណៈបកនយោបាយនោះបំពានលើមាត្រាណាមួយនៃច្បាប់ថ្មីនេះក្រុមអ្នកខ្លាំមើលស្ថានភាពនយោបាយជាតិនិងអន្តរជាតិជាច្រើនបានរិះគន់ការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលមិនមានការចូលរួមផ្ដល់យោបល់ពីស្ថាប័នពាក់ព័ន្ធនេះពួកគេបានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងថាច្បាប់នេះនឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខណៈដែលកម្ពុជាកំពុងត្រៀមរៀបចំការបោះឆ្នោតឃុំសង្កាត់នាខែមិថុនាខាងមុខរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA
អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលនិងសហជីពយល់ឃើញខុសគ្នាក្រោយច្បាប់សហជីពដ៏ចម្រូងចម្រាសនៅកម្ពុជាចូលជាធរមាននិងសេចក្តីរាយការណ៍អំពីឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រមានថាភាពជ្រុលនិយមនិងការស្អប់ខ្ពើមអាចបង្កឲ្យមានហាយនៈភាពមួយទៀតតទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2រដ្ឋាភិបាលក្រុង Washington ក្រុង Tokyo និងក្រុង Seoul ស្វាស្វែងរកវិធីរដ្ឋបတ်លើការផ្តល់ប្រាក់សម្រាប់ការផលិតអាវុធដោយរដ្ឋាភិបាលក្រុង Pyongyang ជាប់ករណីសម្លាប់លោក Kim Jong-nam ជាមួយការចាប់ប្រកាន់ផ្សេងផ្សេងទៀតពាក់ព័ន្ធនឹងអូក្រិតកម្មប្រឆាំងមនុស្សជាតិរបស់កូរ៉េខាងជើងវោហាសាស្ត្រតឹងរ៉ឹងរបស់លោកត្រឹមនាំឲ្យពួកនិស្សិតឥណ្ឌាពិចារណាជាថ្មីអំពីផែនការសិក្សាក្នុងសហរដ្ឋអាមេរិកអញ្ញាធិបតេយ្យថៃនៅបន្តប្រឈមជាមួយព្រះសង្ឃនៅឯវត្តព្រះធម្មកាយលំដាប់តទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភាដានឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតមុនបាទអរគុណរដ្ឋបាលរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងបង្កើនគំនាបសង្កត់ប្រឆាំងនឹងមហិច្ឆតាបរមាណូរបស់ប្រទេសកូរ៉េខាងជើងនៅពេលដែលរៀបចំចំណងតាក់ទងជាមួយពួកសម្ព័ន្ធមិត្តនិងពួកដៃគូក្នុងតំបន់សម្រាប់ទប់ទល់នឹងគ្រោះថ្នាក់កាន់ខ្លាំងឡើងនៃប្រទេសកូរ៉េខាងជើងមានអាវុធបរមាណូនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាកម្មវិធីបរមាណូនិងកម្មវិធីកំជួយមីស៊ីលផ្លោងរបស់ប្រទេសកូរ៉េខាងជើងគំរាមកំហែងដោយផ្ទាល់ដល់សន្តិសុខនៃប្រទេសកូរ៉េខាងត្បូងប្រទេសជប៉ុននិងសហរដ្ឋអាមេរិកសេចក្តីថ្លែងការណ៍នេះមានឡើងនៅក្រោយកិច្ចចរចាដែលនៅក្នុងនោះពួកមន្ត្រីមកពីទីក្រុង Washington ក្រុង Tokyo និងទីក្រុង Seoul បានពិនិត្យមើលអំពីវិធីសម្រាប់រដ្ឋបတ်ឬការផ្តល់ប្រាក់សម្រាប់ផលិតអាវុធរបស់រដ្ឋាភិបាលក្រុង Pyongyang និងស្វែងរកវិធីរួមគ្នាមួយទៅមុខចំពោះទៅកាន់ការធ្វើកំឲ្យប្រទេសកូរ៉េខាងជើងមានអាវុធបរមាណូទាំងស្រុងអាចត្រួតពិនិត្យបាននិងមិនអាចប្រើកលាស់បានផងដែរលោក Joseph Yun អ្នកដំណើរពិសេសរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកសម្រាប់គោលនយោបាយស្ដីពីប្រទេសកូរ៉េខាងជើងបានធ្វើជាម្ចាស់ផ្ទះរៀបចំការប្រជុំជាមួយពួកសមាភិកីជប៉ុននិងកូរ៉េខាងត្បូងរបស់លោកដើម្បីដោះស្រាយបញ្ហាគម្រាមកំហែងបរមាណូរបស់រដ្ឋាភិបាលក្នុងព្យុងយ៉ាងនៅក្រៅមានការប្រជុំត្រីភិកីនៃពួករដ្ឋមន្ត្រីក្រសួងការបរទេសនៅខាងក្រៅសន្និសីទក្រុមប្រទេស G20 នៅក្នុងទីក្រុងបនប្រទេសអាល្លឺម៉ង់ប្រទេសកូរ៉េខាងត្បូងបានប្រើប្រាស់ករណីសម្លាប់លោកគីមជុងណាំដែលជាបងប្រុសឪពុកតែមួយម្ដាយទីទៃរបស់មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនដើម្បីអំពាវនាវម្ដងទៀតឲ្យអង្គការសហប្រជាជាតិយកករណីប្រទេសកូរ៉េខាងជើងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC សម្រាប់ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដោយថ្លែងទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃច័ន្ទម្សិលមិញលោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងយុនភ្យុងសេបានថ្កោលទោសនៅអ្វីដែលទីភ្នាក់ងារស៊ើបការពិសេសរបស់ប្រទេសកូរ៉េខាងត្បូងបានហៅថាជាការរៀបចំឡើងដោយប្រទេសកូរ៉េខាងជើងនៅក្នុងការសម្លាប់លោកគីមជុងណាំកាលពី2សប្តាហ៍មុននៅក្នុងប្រទេសម៉ាឡេស៊ីលោកយុនភ្យុងសេបានជំរុញឲ្យអង្គការសហប្រជាជាតិភ្ជាប់ករណីនេះជាមួយនឹងកិច្ចខិតខំប្រឹងប្រែងដែលកំពុងតែបន្តដើម្បីចោទប្រកាន់រដ្ឋាភិបាលកូរ៉េខាងជើងពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកូរ៉េខាងជើងកាលពីឆ្នាំ2014មហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតបញ្ជូនករណីប្រទេសកូរ៉េខាងជើងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC សម្រាប់បទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិបន្ទាប់ពីគណៈកម្មការសាកសួររបស់អង្គការសហប្រជាជាតិរាយការណ៍អំពីការរំលោភសិទ្ធិមនុស្សនានាដែលកើតឡើងនៅក្នុងប្រទេសកូរ៉េខាងជើងប៉ុន្តែវិធានការនេះត្រូវបានជាប់គាំងនៅត្រឹមក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយសារប្រទេសចិននិងប្រទេសរុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងត្រូវគេជឿជាក់ថាបានរារាំងវិធានការនេះមិនឲ្យកើតឡើងលោក
រ៉ាហ៊ុលកូលីអាយុ23ឆ្នាំមានបរិញ្ញាបត្រខាងវិស្វកម្មពីទីក្រុងឆេណៃនៃភាគខាងត្បូងនៃប្រទេសឥណ្ឌាសម្បត្តិនៅពេលលោកទទួលការអនុញ្ញាតឲ្យចូលរៀនក្នុងសាកលវិទ្យាល័យ Michigan Tech ក្នុងសហរដ្ឋអាមេរិកដើម្បីយកសញ្ញាបត្រអនុបណ្ឌិតខាងការវិភាគទិន្នន័យលោកកូលីស្វាស្វែងការបងប្រាថ្នាច្រើនទស្សវត្សរ៍មកហើយដោយនិស្សិតឥណ្ឌារាប់ម៉ឺននាក់ដែលសិក្សានៅក្នុងសាកលវិទ្យាល័យអាមេរិកធ្វើការក្នុងសហរដ្ឋអាមេរិក 3-4 ឆ្នាំហើយជួនកាលតាំងលំនៅឋានក្នុងសហរដ្ឋអាមេរិករហូតក៏ប៉ុន្តែការពិខែវិជ្ជការលោកខូលីបានលុបចោលផែនការលោកក្នុងការមកកាន់សហរដ្ឋអាមេរិកហើយបានជ្រើសរើសទៅរៀននៅឯសាកលវិទ្យាល័យមួយក្នុងប្រទេសអៀកឡង់វិញកង្វល់របស់លោកគឺក្រោយពីបានចំណាយប្រកាសច្រើននៅក្នុងសហរដ្ឋអាមេរិកតើវោហាសាស្ត្រតឹងរ៉ឹងរបស់ប្រធានាធិបតីត្រឹមក្នុងការការពារការងារសម្រាប់ជនជាតិអាមេរិកនឹងធ្វើឲ្យលោកពិបាករកការងារធ្វើនៅក្នុងសហរដ្ឋអាមេរិកឬបែបណាលោកខូលីបានថ្លែងថាមិត្តភ័ក្តិឥណ្ឌាច្រើនអ្នករបស់លោកក្នុងសាកលវិទ្យាល័យអាមេរិកមិនលើកទឹកចិត្តលោកទេដោយនិយាយថាពួកអ្នកជ្រើសរើសរកមនុស្សធ្វើការនៅក្នុងពិព័រណ៍ការងារបាននិយាយប្រាប់ពួកគេថាពួកពលរដ្ឋសហរដ្ឋអាមេរិកនឹងត្រូវជ្រើសរើសសម្រាប់ការងារថ្មីថ្មីរដ្ឋាភិបាលយោធាថៃមានការប្រជុំមុខដាក់គ្នាជាមួយនឹងព្រះសង្ឃនៅក្នុងវត្តព្រះធម្មកាយដែលស្ថិតនៅចម្ងាយ50គីឡូម៉ែត្រភាគខាងជើងទីក្រុងបាងកកវត្តនេះជាវត្តព្រះពុទ្ធសាសនាដ៏មានឥទ្ធិពលមួយនៅក្នុងប្រទេសថៃវត្តនេះបានទាក់ទាញពុទ្ធបរិស័ទជាច្រើនមកធ្វើសមាធិក៏ដូចជាមកបួសរៀនផងដែរអ្នកវិភាគនានាថាវត្តអារាមនេះបានក្លាយជាទីលានប្រយុទ្ធសម្រាប់ឥទ្ធិពលលើព្រះពុទ្ធសាសនាថៃដែលជាសាសនាដែលប្រជាប្រដ្ឋថៃជាង 90% គោរពប្រតិបត្តិមានការរិះគន់ចំពោះព្រះចៅអធិការវត្តព្រះអង្គលួងផធម្មជយោប្រជញ្ញ72ព្រះវស្សាហើយនឹងថាវិការដ៏ច្រើនសន្ធាប់ដែលវត្តនេះទទួលបានពីពុទ្ធបរិស័ទពុទ្ធបរិស័ទនានាត្រូវបានគេរាយការណ៍ថាបានបរិច្ចាគថាវិការជាច្រើនឲ្យវត្តអារាមនេះដើម្បីទទួលបានបុណ្យកុសលល្អវត្តនេះត្រូវបានគេរិះគន់នៅពេលដែលពុទ្ធបរិស័ទមួយរូបដែលជាបុគ្គលិកជាន់ខ្ពស់របស់គ្រឹះស្ថានហិរញ្ញវត្ថុមួយកន្លែងបានបន្លំលួចលុយចំនួន344លានដុល្លារអាមេរិកនិងបរិច្ចាគប្រាក់ចំនួន42លានដុល្លារអាមេរិកដល់វត្តនេះបុគ្គលរូបនោះបានជាប់គុក16ឆ្នាំពីបទលួចបន្លំថវិការបស់គ្រឹះស្ថានហិរញ្ញវត្ថុនេះរីឯវត្តអារាមនោះបានបញ្ជាក់ថាខ្លួនបានសងថវិកាចំនួន30លានដុល្លារអាមេរិកដល់គ្រឹះស្ថានហិរញ្ញវត្ថុនោះវិញប៉ុន្តែអាជ្ញាធរថៃបាននិយាយថាព្រះអង្គធម្មជយោត្រូវតែប្រឈមនឹងការចាប់ប្រកាន់ពាក់ព័ន្ធនឹងការប្រើប្រាស់ថវិកាពីប្រាក់ដែលមន្ត្រីគ្រឹះស្ថានហិរញ្ញវត្ថុនោះបានលួចនិងបរិច្ចាគដល់វត្តអារាមនោះកាលពីឆ្នាំមុនរដ្ឋាភិបាលបានចេញបញ្ជាឲ្យចាប់ខ្លួនព្រះអង្គដែលព្រះអង្គបានគេចពីការចាប់ខ្លួននោះក្រុមមេធាវីរបស់ព្រះចៅអធិការវត្តរូបនេះបានប្រាប់បណ្ដាញសារព័ត៌មាននានាថាព្រះអង្គមិនបានដឹងថាថវិកាបរិច្ចាគនោះបានមកពីថវិកាដែលលួចពីគ្រឹះស្ថានហិរញ្ញវត្ថុនោះទេលោកឧបនាយករដ្ឋមន្ត្រីប្រវិតវងសុវណ្ណបាននិយាយថាអាញាធរនឹងនៅតែបន្តស្វែងរកប្រជាអធិការវត្តរុកនេះទោះបីជាប្រើរយៈពេលយូរប៉ុណ្ណាក៏ដោយកាសែតប្រចាំថ្ងៃ China Daily នៃប្រទេសចិនបានផ្សាយនៅថ្ងៃអង្គារនេះថាដោយប្រឈមមុខនឹងបញ្ហាប្រជារាស្ត្រមានវិចាស់អាញាធរចិនពិចារណាអំពីការផ្តល់ប្រាក់ដើម្បីលើកទឹកចិត្តគូស្វាមីភរិយាឲ្យមានកូនទី2កាសតុងមតិបង្ហាញថាគូស្វាមីភរិយាវ័យក្មេងភាគច្រើនដែលប្រឈមមុខនឹងបញ្ហាសេដ្ឋកិច្ចមានការរារែកក្នុងការចង់មានកូនទី2កាលពីឆ្នាំទៅមិញអាជ្ញាធរចិនបានបន្ធូរបន្ថយគោលនយោបាយរៀបចំគ្រួសារមានរយៈពេល4ទសវត្សរ៍មកហើយដែលកម្រិតគ្រួសារឲ្យមានកូនតែម្នាក់ដែលនាំឲ្យមានការបង្ខិតបង្ខំពន្លត់កូនយ៉ាងរៀលដាលនៅក្នុងប្រទេសចិនលោកវ៉ាន់ប៉ៃអានអនុរដ្ឋមន្ត្រីនៃគណៈកម្មការជាតិខាងសុខាភិបាលនៃការរៀបចំចំនួនសមាជិកគ្រួសារដែលភាសាអង់គ្លេសហៅថា National Health and Family Planning Commission បាននិយាយថាការលើកទឹកចិត្តប្រហែលមានរួមបញ្ចូលការផ្តល់រង្វាន់នៅពេលកូនកើតនិងការផ្តល់ប្រាក់ជំនួយបន្ថែមដល់គ្រួសារដែលមានកូន2នាក់សហជីពដ៏ចម្រុងចម្រាស់នៅកម្ពុជាបានចូលជាធរមានរដ្ឋាភិបាលមើលឃើញថាវិវាទការងាររវាងនិយោជកនិងកម្មករនិយោជិតនៅកម្ពុជាមានការថយចុះខណៈប្រធានសហជីពយល់ថាច្បាប់នេះបានរឹតត្បិតការបញ្ជូនវិវាទទៅកាន់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលកញ្ញាហ៊ានសុជាតានៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ
ក្រុមប្រឹក្សាអាជ្ញាកណ្ដាលនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនាព្រឹកថ្ងៃច័ន្ទនេះលើកឡើងថាវិវាទការងាររវាងនិយោជកនិងកម្មករនិយោជិតនៅកម្ពុជាមានការថយចុះនាប៉ុន្មានឆ្នាំចុងក្រោយក៏ប៉ុន្តែប្រធានសហជីពយល់ថាការធ្លាក់ចុះនៃចំនួនវិវាទការងារនេះមិនឆ្លុះបញ្ចាំងពីចំនួនចំនួនជាក់ស្ដែងនោះទេថ្លែងមកកាន់ក្រុមអ្នកសារព័ត៌មាននៅក្នុងសន្និសីទដំណាក់ដំណងវិជ្ជាជីវៈនៅកម្ពុជាអ្នកស្រីឈូភិរមប្រធានក្រុមប្រឹក្សាភិបាលនៃមូលនិធិក្រុមប្រឹក្សាអាជ្ញាកណ្ដាលឲ្យដឹងថាវិវាទការងាររវាងនិយោជកនិងកម្មករនិយោជិតដែលក្រុមការងារអ្នកស្រីទទួលបានមានការថយចុះក្រោយច្បាប់សហជីពចូលជាធរមានអ្នកស្រីបន្តថានាពេលចុងក្រោយនេះពាក្យគេចំនួនបានព្យាយាមដោះស្រាយចំនួនដោយសន្តិវិធីនិងស្របច្បាប់មុនពេលពួកគេស្វែងរកដំណោះស្រាយដោយការធ្វើកោតកម្មយើងមានដំណើរការមួយដោះស្រាយវិវាទដែលមានលក្ខណៈមានដំណាលភាពដោយហេតុថាភាគីគាត់មានសិទ្ធិជ្រើសរើសក្នុងការយកសេចក្តីបង្គាប់របស់គាត់ជាប់កាតព្វកិច្ចឬក៏មិនជាប់កាតព្វកិច្ចតតែដំណើរការដោះស្រាយវិវាទលក្ខណៈជាថាសន្តិវិធីត្រូវបានបញ្ចប់ទាំងអស់បានភាគីទាំងសងការគាត់មានសិទ្ធិជ្រើសរើសថាខ្ញុំធ្វើកោតកម្មអញ្ចឹងមានការជួលដំណឹងមានអីត្រឹមត្រូវទៅអាហ្នឹងកោតកម្មរបស់គាត់នឹងស្របច្បាប់អ្នកស្រីឈូភិរមឲ្យដឹងថាវិវាទការងារដែលក្រុមការងារអ្នកស្រីទទួលបានមានចំនួន365សំណុំរឿងនៅឆ្នាំ2015ហើយចំនួននេះមានការថយចុះត្រឹម330សំណុំរឿងនៅឆ្នាំ2016ទំនាស់ផ្នែកច្បាប់និងផលប្រយោជន៍រួមមានប្រាក់ឈ្នួលនិងប្រាក់បន្ថែមផ្សេងៗគឺជាមូលហេតុពីរសំខាន់នៃចំនួនទាំងនោះដោយធ្វើការប្រៀបធៀបពីការស្វែងរកដំណោះស្រាយវិវាទការងារកាលពីមុននិងបច្ចុប្បន្នអ្នកស្រីឈូភិរមថ្លែងយ៉ាងដូចនេះកន្លងមកការពីជាង10ឆ្នាំមុនអ្វីដែលយើងបានឃើញគឺថាមានការធ្វើកតកម្មដោយមិនមានការជួលដំណឹងមុនឧទាហរណ៍អញ្ចឹងនៅពេលដែលគាត់មិនពេញចិត្តអីមួយគឺគាត់នាំអ្នកប្រកបប្រកាសដុតកង់ឡានធ្វើកតកម្មប៉ុន្តែនៅក្រោយមកនេះយើងឃើញថាប្រតិបត្តិបានផ្លាស់ប្ដូរដែលជាសកម្មភាពមួយភាគច្រើនជាសកម្មភាពស្របច្បាប់បានន័យថាមុននឹងធ្វើកតកម្មគឺពួកគាត់តែងតែរកដំណោះស្រាយតាមយន្តការតាមផ្លូវច្បាប់ទាំងអស់សិនក្រុមប្រឹក្សាអាជ្ញាកណ្ដាលរំពឹងថាខ្លួននឹងអាចធ្វើស្វ័យភាពហិរញ្ញវត្ថុនិងពង្រីកក្រុមការងាររបស់ខ្លួនទៅតាមបណ្ដាខេត្តនានាក្នុងប្រទេសកម្ពុជាដើម្បីឲ្យក្រុមប្រឹក្សានេះអាចដោះស្រាយវិវាទការងារជូននិយោជកនិងកម្មករនិយោជិតកាន់តែមានប្រសិទ្ធភាពនិងបានឆាប់រហ័សថ្លែងមកកាន់ក្រុមអ្នកសារព័ត៌មាននាព្រឹកថ្ងៃច័ន្ទលោកមុំវណ្ណៈរដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលើកឡើងថាការថយចុះនៃវិវាទការងារបានជួយឲ្យសេដ្ឋកិច្ចកម្ពុជាមានភាពប្រសើរឡើងយើងមានស្ថាប័នមួយដែលដោះស្រាយវិវាទអញ្ចឹងធ្វើឲ្យភាពនៃវិវាទហ្នឹងគឺបានថយចុះរួមតូចភាគរយនៃវិវាទហ្នឹងរួមតូចហើយការដោះស្រាយហ្នឹងគឺទទួលបាននៅភាពសក្តិយុត្តិធម៌មួយមានការជឿជាក់រវាងភាគីដែលពាក់ព័ន្ធបានន័យថានយោជកក៏ដូចជាសហជីពគឺគាត់ទទួលយកនៅអវ័យដែលជាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលអញ្ចឹងកាលណាយើងដោះស្រាយបានជោគជ័យមានការគ្រប់គ្រងទាំងអស់ហ្នឹងវិវាទហ្នឹងថយចុះហើយធ្វើឲ្យដំណើរការនៃវិជ្ជាភ័ណ្ឌទាំងអស់ហ្នឹងមានការកើនឡើងផលិតភាពកើនឡើងកាលណាវិវាទថយចុះផលិតភាពកើនឡើងអានេះហើយដែលធ្វើឲ្យសេដ្ឋកិច្ចរបស់យើងហ្នឹងកើនឡើងលោកមុំវណ្ណៈបន្ថែមថាកង្វះការយល់ដឹងរបស់ភាគីនយោជកនិងកម្មករនយោជិតចំពោះច្បាប់ការងារនិងច្បាប់សហជីពនៅតែជាបញ្ហាប្រឈមនៅក្នុងការដោះស្រាយវិវាទការងារយ៉ាងណាក៏ដោយលោកប៉ៅស៊ីណាប្រធានសហជីពចលនាកម្មករកម្ពុជាអះអាងថាការថយចុះនៃករណីវិវាទការងារដែលក្រុមប្រឹក្សាអាជ្ញាកណ្ដាលទទួលបានមិនឆ្លុះបញ្ចាំងពីចំនួនពិតនៃចំនួនការងាររវាងនយោជកនិងកម្មករនយោជិតនោះទេលោកថានេះក៏ដោយសារការបញ្ជូនវិវាទទៅកាន់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រូវបានរដ្ឋបတ်ដោយច្បាប់សហជីពប៉ុន្តែមិនមែនមានន័យថាកាត់បន្ថយនោះមានន័យថាអត់មានរឿងទេគឺរឿងកាន់តែច្រើនជាងមុនប៉ុន្តែដោយសារតែភាគីសហជីពហាក់បីជាពិបាកនៅក្នុងការបំពេញតួនាទីផ្ទាល់ខ្លួនគណៈដែលយើងមើលឃើញថាច្បាប់ស្ដីពីសហជីពហាក់បីជាបិទសិទ្ធទាំងសហជីពទាំងកម្មករនៅក្នុងការស្វែងរកតំណែងរបស់ខ្លួនច្បាប់ស្តីពីសហជីពដែលមាន17ជំពូកនិង100មាត្រានេះត្រូវបានរដ្ឋសភាជាតិអនុម័តដោយគ្មានការកែប្រែតាំងពីខែមេសាឆ្នាំ2016កន្លងទៅបើទោះជាមានការតវ៉ាពីសំណាក់កម្មករនិងសហជីពធំៗមួយចំនួនយ៉ាងណាក៏ដោយច្បាប់សហជីពនេះរងការរិះគន់ពីក្រុមសហជីពនិងមន្ត្រីសង្គមស៊ីវិលថាមានលក្ខណៈរឹតបន្តឹងសិទ្ធិសេរីភាពរបស់សហជីពនិងភាគីកម្មករនិយោជិតក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យដឹងថាប្រជាពលរដ្ឋជាង70ម៉ឺននាក់ទទួលបានការងារពីវិស័យវិនិយោគនៅកម្ពុជាហើយវិស័យនេះបានផ្ដល់ថវិកាស្មើនឹង 5% នៃផលិតផលជាតិសរុបរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសជាតា VOA តទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកប្រធានាធិបតីត្រាំកំពុងកំណត់គោលដៅលើអង្គការអូក្រិតកម្មឆ្លងដែននិងជួញដូរជាអន្តរជាតិ
នៅក្នុងបទបញ្ជាប្រធានាធិបតីនាពេលថ្មីៗនេះលោកប្រធានាធិបតី Donald Trump បានអំពាវនាវឲ្យមានការអនុវត្តនិងពង្រឹងច្បាប់រដ្ឋាភិបាលសហព័ន្ធអាមេរិកដើម្បីទប់ស្កាត់អង្គការឧក្រិដ្ឋកម្មអន្តរជាតិនិងសាខារបស់ក្រុមឧក្រិដ្ឋជនទាំងនោះរួមមានក្រុមជនអន្តពាលក្រុមរកស៊ីខុសច្បាប់ក្រុមរកស៊ីបោកប្រាស់និងក្រុមដទៃទៀតដែលជាប់ទាក់ទងទៅនឹងសកម្មភាពខុសច្បាប់នានាដែលគំរាមកំហែងដល់សុវត្ថិភាពសាធារណៈនិងសន្តិសុខជាតិសកម្មភាពទាំងនោះរួមមានការរត់ពន្ធនិងការជួញដូរមនុស្សខុសច្បាប់គ្រឿងញៀនឬសារធាតុខុសច្បាប់ផ្សេងៗសត្វព្រៃនិងអាវុធព្រមទាំងអំពើពុករលួយឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតការកេងបន្លំឧក្រិដ្ឋកម្មហិរញ្ញវត្ថុនិងការលួចកម្មសិទ្ធិបញ្ញាក៏ដូចជាការលួចលាក់និងការផ្ទេរប្រាក់ខុសច្បាប់ដែលបានមកពីអំពើឧក្រិដ្ឋកម្មទាំងនេះបទបញ្ជាប្រធានាធិបតីនេះបញ្ជាឲ្យភ្នាក់ងារអនុវត្តច្បាប់ទាំងឡាយផ្ដោតសំខាន់ទៅលើការសម្គាល់អត្តសញ្ញាណការរំខាននិងរំដោះគ្នាគ្នានៃអង្គការអន្តរជាតិដែលពាក់ព័ន្ធទៅនឹងសកម្មភាពខុសច្បាប់តាមរយៈការស៊ើបអង្កេតព្រមៀននិងកាត់ទោសសមាជិកអង្គការទាំងនេះការធ្វើបច្ចាបានពួកគេមកកាត់ទោសនៅសហរដ្ឋអាមេរិកឬកន្លែងផ្សេងទៀតដែលអាចធ្វើបាននិងគោរពតាមច្បាប់ព្រមទាំងបណ្ដឹងចេញពីសហរដ្ឋអាមេរិកឲ្យបានឆាប់រហ័សបំផុតនៅរាល់ជនបរទេសណាដែលជាសមាជិកនៃអង្គការទាំងនោះបទបញ្ជានេះក៏បានអំពាវនាវឲ្យបង្កើតកិច្ចសហប្រតិបត្តិការជាមួយភាគីបរទេសដែលកំពុងធ្វើការលើរឿងដូចគ្នានេះក៏ដូចជាការអភិវឌ្ឍយុទ្ធសាស្ត្រនានាដើម្បីបង្កើនការសម្របសម្រួលក្នុងចំណោមទីភ្នាក់ងារសហព័ន្ធរបស់សហរដ្ឋអាមេរិកទាំងអស់ដើម្បីប្រឆាំងនឹងឧក្រិដ្ឋកម្មទាំងឡាយដែលមានទាំងនៅក្នុងនិងនៅក្រៅសហរដ្ឋអាមេរិកបទបញ្ជានេះបានចែងថាអង្គការឧក្រិដ្ឋកម្មអន្តរជាតិគឺជាអ្នកដឹកមុខនៃឧក្រិដ្ឋកម្មអំពើពុករលួយអំពើហិង្សានិងការបង្កើតឲ្យមានទុក្ខវេទនាជាពិសេសគឺការជួញដូរសារធាតុញៀនធ្វើឡើងដោយក្រុមអ្នកជួញដូរខុសច្បាប់ដែលបានបង្កឲ្យមាននូវការលេចចេញជាថ្មីនៃការប្រើប្រាស់គ្រឿងញៀនដ៏គ្រោះថ្នាក់និងបង្កឲ្យកើនឡើងនូវឧក្រិដ្ឋកម្មពាក់ព័ន្ធនឹងគ្រឿងញៀនជាច្រើនដូចគ្នានេះដែរការរត់ពន្ធនិងជួញដូរមនុស្សដ៏គ្រោះថ្នាក់របស់ក្រុមឧក្រិដ្ឋកម្មអន្តរជាតិបង្កឲ្យមានវិបត្តិយ៉ាងធ្ងន់ធ្ងរដល់មនុស្សជាតិឧក្រិដ្ឋកម្មនេះក៏ដូចជាឧក្រិដ្ឋកម្មផ្សេងៗជាច្រើនទៀតកំពុងតែបំពាន់និងផ្ដល់អំណាចឲ្យក្រុមអង្គការទាំងនោះដើម្បីបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋអាមេរិកកាំងជាមួយនឹងបទបញ្ជានេះភ្នាក់ងាររបស់រដ្ឋាភិបាលសហព័ន្ធអាមេរិកទាំងអស់ដែលស្ថិតនៅក្រោមការត្រួតត្រារបស់រដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពនិងរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិអនុលោមទៅតាមច្បាប់តម្រូវឲ្យអភិវឌ្ឍយុទ្ធសាស្ត្រប្រម៉ែប្រមូលធនធាននិងធ្វើការជាមួយគ្នាដើម្បីសម្រេចគោលដៅដ៏សំខាន់មួយយុទ្ធសាស្ត្រប្រកបដោយការសម្រេចចិត្តត្រឹមត្រូវនិងពេញលេញមួយដើម្បីកម្ចាត់ក្រុមឧក្រិដ្ឋជនជាប្រព័ន្ធនេះនិងដើម្បីធ្វើឲ្យប្រជាពលរដ្ឋអាមេរិកកាំងមានសុវត្ថិភាពឡើងវិញលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណពួករដ្ឋអាជ្ញាកូរ៉េខាងត្បូងបាននិយាយថាពួកគេនឹងចាត់ប្រកាន់ប្រធាននៃក្រុមហ៊ុន Samsung របស់ប្រទេសកូរ៉េខាងត្បូងនិងអ្នកចាត់ចែងកិច្ចការជាន់ខ្ពស់4អ្នកទៀតរបស់ក្រុមហ៊ុននេះពីបទសុកប៉ាន់និងកេងបន្លំប្រាក់តាក់ទិនជាមួយរឿងអសិលពុករលួយមានការពាក់ព័ន្ធជាមួយលោកស្រីប្រធានាធិបតីប៉ាក់ហ្គិនហ៊ីដែរក្រុមរដ្ឋអាជ្ញាពិសេសដែលបានត្រូវបង្កើតឡើងដើម្បីស៊ើបអង្កេតអំពីបញ្ហានេះក៏បានចោទប្រកាន់លោកលីឆែយ៉ុងប្រធានក្រុមហ៊ុន Samsung ថាបានលាក់ធនធាននៅឯប្រទេសក្រៅនិងបាននិយាយកុហកនៅចំពោះមុខសភាផងដែរលោកស្រីប្រធាននាយកប្រិយប៉ាក់ហ្គិនហ៊ីបានត្រូវចោទប្រកាន់ហើយបានត្រូវព្យួរការងារកាលពីខែធ្នូពីបទចោទប្រកាន់ថាលោកស្រីបានខុបខិតជាមួយមិត្តភ័ក្តិយូយាមហើយរបស់លោកស្រីឈ្មោះអ្នកស្រីឆុយស៊ុនស៊ីលក្នុងការចម្រិតយកប្រាក់ពីពួកមហាក្រុមហ៊ុនរបស់ប្រទេសដើម្បីធ្វើជាវិភាគទានចំនួនរហូតដល់70លានដុល្លារដល់មូលនិធិ2មានការសង្ស័យដែលចាត់ចែងកិច្ចការដោយអ្នកស្រីឆុយលោកលីដែលមានអាយុ48ឆ្នាំបានត្រូវចាប់ខ្លួនកាលពីពេលមុននេះក្នុងខែនេះក្នុងការតាក់ទិនជាមួយករណីនេះតុលាការធម្មនុញ្ញនៃប្រទេសកូរ៉េខាងត្បូងបានបើកធ្វើការស៊ើបអង្កេត
ំពីភាពត្រឹមត្រូវតាមច្បាប់នៃញត្តិចោតប្រកាន់លើលោកសីប្រធានាធិបតីប្រសិនបើតុលាការនេះសម្រេចតាមញត្តិសភាលោកសីប៉ាគិនហ៊ីអាចជាមេដឹកនាំជាប់ឆ្នោតទី1នៃប្រទេសកូរ៉េខាងត្បូងដែលបានត្រូវដកចេញពីតំណែងគេរំពឹងថានឹងមានការសម្រេចរបស់តុលាការធម្មនុញ្ញនៅពេលណាមួយក្នុងខែក្រោយជាសហរដ្ឋអាមេរិកបានបញ្ជាក់ថាខ្លួនបានសម្លាប់មេដឹកនាំកំពូលម្នាក់របស់ពួកតាលីបាននៅក្នុងការវាយប្រហារតាមអាកាសមួយនាពេលថ្មីៗនេះនៅក្នុងខេត្តគុនឌូសដែលជាខេត្តពោរពេញដោយបញ្ហាស្ថិតនៅភាគខាងជើងនៃប្រទេសអាហ្វហ្គានីស្ថានការវាយប្រហារដែលបានធ្វើឡើងក្នុងផ្នែកមួយនៃកិច្ចប្រតិបត្តិការជាមួយកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានកាលពីថ្ងៃអាទិត្យកន្លងមកនេះបានសម្លាប់មេដឹកនាំតាលីបានឈ្មោះមូឡាអាប់ឌុលសាឡាមនិងអ្នកប្រយុទ្ធ4នាក់ផ្សេងទៀតនេះបើតាមការបញ្ជាក់របស់យោធាសហរដ្ឋអាមេរិកនៅថ្ងៃនេះយុទ្ធាសហរដ្ឋអាមេរិកបានបន្ថែមថាមិនមានជនស៊ីវិលណាមួយរងរបួសឬស្លាប់នៅក្នុងការវាយប្រហារទេមានបញ្ជាការតាលីបានដែលបានស្លាប់នោះទទួលខុសត្រូវក្នុងការធ្វើឲ្យមានការឈឺចាប់ដែលមិនអាចវាស់វែងបានដល់ប្រជារាស្ត្រនៅក្នុងខេត្តគុនឌូសហើយកម្លាំងរបស់លោកបានបំផ្លាញស្ពានក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធចំអងច្បងនៅក្នុងខេត្តទោះបីជាពួកគេអះអាងថាពួកគេនឹងការពារជនស៊ីវិលរួមទាំងហេដ្ឋារចនាសម្ព័ន្ធនានាក៏ដោយនេះបើតាមការបញ្ជាក់បន្ថែមរបស់យោធាអាមេរិកយោធាសហរដ្ឋអាមេរិកនៅថ្ងៃគីនេះបានបញ្ជាក់សារជាថ្មីថាខ្លួននឹងបន្តធ្វើការជាមួយនឹងដៃគូអាហ្វហ្គានីស្ថានរបស់ខ្លួនដើម្បីប្រយុទ្ធជាមួយអ្នកណាដែលជាសត្រូវរបស់ប្រទេសអាហ្វហ្គានីស្ថានមន្ត្រីរដ្ឋាភិបាលនៅក្នុងប្រទេសសូម៉ាលីក្នុងទ្វីបអាហ្វ្រិកបាននិយាយថាការផ្ទុះមួយដែលកើតចេញពីការផ្ទុះមួយដែលគេបង្កប់នៅក្នុងរថយន្តនឹងគ្រឿងបានសម្លាប់មនុស្សម្នាក់នៅក្នុងរដ្ឋធានីមូកាឌីសូកាលពីព្រឹកថ្ងៃនេះអ្នកការពារសន្តិសុខម្នាក់បានបញ្ជាក់ថាជនរងគ្រោះដែលគេមិនទាន់កំណត់អត្តសញ្ញាណបាននោះបានជិះរថយន្តរបស់ផងខ្លួនធ្វើដំណើរទៅធ្វើការមនុស្សជាច្រើនអ្នកផ្សេងទៀតត្រូវគេរាយការណ៍ថាបានរងរបួសនៅក្នុងហេតុការណ៍នោះដែរកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 MHz ត្រូវនឹងកម្រិត 9320 5915និង1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី